ប្តីឬប្រពន្ធដែលធ្វើអ្វីតាមតែចិត្តខ្លួនឯងមិនចេះពិភាក្សាគ្នាមុនធ្វើអ្វីមួយមិនយូរទេនឹងល្អក់កកនាំឲ្យគ្រួសារគ្មានសេចក្តីសុខប្រពន្ធល្អចេះទុកកិត្តិយសឲ្យស្វាមីល្អចេះការពារមិនឲ្យនរណាមើលងាយប្រពន្ធបានឡើយមានភរិយាល្អនៅគាំទ្រផ្ដល់កម្លាំងចិត្តដល់យើងគឺជាសំណាងរបស់បុរសគ្រប់រូបនេះជាការលើកឡើងរបស់លោកសាវិនហ្វីលីបកាលពីថ្ងៃទី21ខែមេសាឆ្នាំ2025ត្រឹមមនុស្សស្រីម្នាក់ដែលពឹងលើខ្លួនឯងទោះហត់កាយហត់ចិត្តក៏នៅតែប្រឹងស៊ូទ្រាំស្រឡាញ់លើចរិតកុំផ្ដោតលើសម្រស់ព្រោះវាគ្រាន់តែជាការលម្អតែបើចរិតល្អអាចកំដរអ្នកពេញមួយជីវិតនារីត្រូវការបុរសម្នាក់ដែលអាចមើលថែការពារបារម្ភនិងស្រឡាញ់នាងពិតប្រាកដនៅពេលដែលអ្នកចូលដល់វ័យចាស់ទុំអ្នកនឹងដឹងថាសេចក្តីសុខផ្លូវចិត្តគឺសំខាន់បំផុតមានផ្ទះរស់នៅមានអាហារ3ពេលមិនជំពាក់បំណុលគេមិនលោភលន់ជីវិតនេះមានក្តីសុខពេកហើយតម្លៃមនុស្សដែលមិនអាចកាត់ថ្លៃបានគឺភាពស្មោះត្រង់និងទំនួលខុសត្រូវស្រឡាញ់គ្នាចង់រស់នៅជាមួយគ្នាគួរតែសម្របខ្លួនម្នាក់បន្តិចអ្វីដែលថយបានគួរតែថយអ្វីដែលអត់ឱនបានគួរតែអត់ឱនទង្វើល្អមិនធ្វើឲ្យយើងក្លាយជាសេដ្ឋីឡើយតែទង្វើល្អធ្វើឲ្យយើងមានតម្លៃនិងរស់នៅមានសេចក្តីសុខមនុស្សប្រុសមួយចំនួនដើម្បីមិត្តភក្តិសុខចិត្តចោលប្រពន្ធកូនតែមនុស្សស្រីដើម្បីប្តីនិងកូនសុខចិត្តចោលមិត្តភក្តិធ្លាប់រាប់អានមនុស្សប្រុសមិនចេះប្រច័ណ្ឌមិនមែនមិនស្រឡាញ់ប្រពន្ធនោះទេគ្រាន់តែគេចេះទប់អារម្មណ៍កាដូដ៏មានតម្លៃបំផុតសម្រាប់មនុស្សដែលអ្នកស្រឡាញ់គឺភាពស្មោះត្រង់សុខចិត្តធ្វើជាព្រះនាងរបស់ប្តីចរិតល្អប្រសើរជាងធ្វើទាសករប្តីរូបស្អាតស្នេហាមិនចាំបាច់តែត្រូវនៅក្បែរគ្នារហូតនោះទេអាចបែកគ្នាខ្លះជុំគ្នាខ្លះសុំតែកុំទាញអ្នកទី3មកថែមទៅគឺគ្រប់គ្រាន់ហើយ